ថ្ងៃនេះលើកទី1ហើយដែលម៉ែកូនបឺតធ្វើជ្រក់ស្ពៃហូបដោយខ្លួនឯងហើយបើនិយាយពីថ្ងៃម៉ែកូនបឺតធ្វើជ្រក់ស្ពៃហ្នឹង3យប់3ថ្ងៃគឺភ្លៀងជាប់គ្នារហូតតែម្ដងអត់មានថ្ងៃហាលជ្រក់ស្ពៃទេម៉ែកូនបឺតអត់មានហាលថ្ងៃអីទេអ្នកនរគ្នាធ្វើឲ្យលាងទឹកដាក់ស្រោះទឹកក្តៅគឺជ្រក់យកតែម្ដងដោយសារតែមេឃវាល្ងឹតរហូតអត់បោកថ្ងៃទេអ្នកនរគ្នានេះមើលតែមេឃจะដឹងហើយរកថ្ងៃពីណាមហាជ្រក់ស្ពៃបានធ្វើជ្រក់ស្ពៃហូបម្ដងវេទនីអើយវេទនីហើយបងនៅថៃចឹងបានពុំនំជើងជ្រូកពុំបេះដូងពុំនំគ្រក់ពុំនំផ្កាចកពុំនំគ្រក់ឆ្នាំងដាំបាយគឺមានទាំងអស់មានលក់នៅក្នុងប្រទេសថៃមានសេវាកម្មយកលុយដល់កន្លែងបងនៅកំងហើយឲ្យបានដល់ដែរចំចាយលុយឲ្យអ្នកដឹកជញ្ជូនបានเราម៉ែកូនបឺតរៀបចំហាន់ជ្រក់ស្ពៃកាត់ជ្រក់ស្ពៃយើងយកទៅលាងទឹកហើយលាងទឹកដើម្បីយកមកស្រោះព្រោះអត់មានថ្ងៃហាលគឺមេឃរលឹមរហូតតែម្ដងហើយចាស់ថាបើយើងមកលាងជ្រក់ស្ពៃយើងហាមកលាស់បើកលាស់ទៅវាខាហូបបាត់កើតទេចឹងហើយម៉ែកូនបឺតលាងរួចរាល់ហើយទុកឲ្យវារៀងស្ងួតទឹកបន្តិចម៉ែកូនបឺតយកមកដាក់ស្រោះយកតែម្ដងបងសួរថាបើអត់ហាថ្ងៃចឹងជ្រក់ស្ពៃហូបកើតអត់ហូបកើតនេះតែគ្នារសជាតិឆ្ងាញ់ប្លែកហ្មងដោយសារម៉ែកូនបឺតមានវិធីធ្វើរបស់ម៉ែកូនបឺតផ្សេងយើងចាប់ផ្ដើមរំលីងស្ករធ្វើទឹកជ្រក់ស្ពៃស្ករនេះចំនួន3ខាំយើងរំលីងវារហូតតរវាឡើងជើងក្រង់ឡើងឈ្ងុយបែបនេះហើយយើងដាក់ទឹកចំនួន3លីត្រចូលមកយើងចាក់ទឹកចូលនេះអ្នកនរគ្នាឃើញអត់មេឃភ្លៀងរហូតតែម្ដងតាំងពីព្រឹកទៅយប់តាំងពីយប់ទៅល្ងាចរលឹមជាប់រហូតតែម្ដងមិនធ្វើអីកើតទេយើងចាក់ទឹករួចរាល់ហើយយើងដាក់បាយកកចូលមកកូនចានចងមកដាក់អំបិលបន្តិចដាក់ប៊ីចេងបន្តិចដាក់ម្សៅស៊ុបខ្នុរបន្តិចដើម្បីយករសជាតិរួចហើយយើងរងាស់វាទុកនឹងតាមឪពុះមកបានហើយឥឡូវម៉ែកូនបឺតត្រូវជាប្រពន្ធរបស់ខ្ញុំផ្ទាល់ហ្នឹងត្រូវជាប្រពន្ធរបស់ខ្ញុំម៉ែកូនបឺតរៀបចំជ្រក់ស្ពៃដាក់ក្នុងឆ្នាំងនេះអ្នកគ្នាដើម្បីរងចាំទឹកជ្រក់ស្ពៃយើងពុះយើងលើកវាយកមកទុកទាល់តែត្រជាក់ដល់ពេលវាពុះចឹងហើយយើងលើកវាទុកទាល់តែត្រជាក់បានយកមកចាក់ចូលនៅក្នុងជ្រក់ស្ពៃកើតហើយទឹកជ្រក់ស្ពៃរបស់យើងត្រជាក់រួចរាល់ហើយយើងចាក់យកតែទឹកទេអ្នកគ្នាជាតិបាយហ្នឹងគឺយើងអត់យកទេបាយកកហ្នឹងយើងអត់ចាក់ចូលណាចាក់ចូលតែទឹកឲ្យគ្របទុក3យប់ណាបញ្ជូរអ្នកទាំងអស់គ្នាទុករយៈពេល3យប់នេះទុករយៈពេល3យប់បញ្ជូរហូបកើតអ្នកទាំងគ្នា3យប់3ថ្ងៃរយៈពេលធ្វើដោយសារយើងអត់មានថ្ងៃហាលជ្រក់ស្ពៃបើយើងសិនតែមានថ្ងៃហាលជ្រក់ស្ពៃទុកតែ1យប់2យប់អីជូរបានហូបហើយបងសួរថាមានរសជាតិឆ្ងាញ់អត់ឆ្ងាញ់អ្នកទាំងគ្នាធ្វើតាមរូបមន្តរបស់ម៉ែកូនបឺតនេះឆ្ងាញ់មែនទែនបងដែលធ្វើតាមរូបមន្តរបស់ម៉ែកូនបឺតឬក៏បងមានវិធីធ្វើផ្សេងអត់ចាំបាច់ហាលថ្ងៃយើងធ្វើជ្រក់ស្ពៃដោយមិនចាំបាច់ហាលថ្ងៃបងទាំងអស់គ្នាមានវិធីធ្វើផ្សេងបងអាចខមមិននៅខាងក្រោមវីដេអូនេះបានចែករំលែកទាំងអស់គ្នាហើយជ្រក់ស្ពៃរបស់ម៉ែកូនបឺតនេះធ្វើលើកទី1គត់នៅក្នុងប្រទេសថៃលើទឹកដីថៃអ្នកនរគ្នាដែលធ្វើពីមុនមកទេតែសារនៅទីនេះពិបាករកជ្រក់ស្ពៃយកមកធ្វើហូបពេក4-5 ខែឬក៏1ខែ2ខែទៅមិនឃើញគេយកមកលក់ម្ដងអ្នកនរគ្នាដោយសារនៅស្រុកគេនេះគេអត់សូវហូបទេជ្រក់ស្ពៃហ្នឹងបើថាមានអ្នកលក់មានតែខាងបងខាងសរិនហ្នឹងមិនគាត់យកមកលក់សម្រាប់វិធីហូបជ្រក់ស្ពៃនេះបើសិនយើងហូបជាមួយនឹងស្លាបព្រីអីបែបត្រឹមត្រូវបែបអ្នកហៃសូត្រឹមត្រូវគឺហូបបាត់ឆ្ងាញ់ទេអ្នកគ្នាហូបបែបស្រុកស្រែយើងចាននេះបេះនឹងដៃអញ្ចឹងហូបនឹងដៃអញ្ចឹងបានមានរសជាតិឆ្ងាញ់តោះដឹងដល់អស់បាយមួយចាន2ចានដឹងខ្លួនទេអ្នកគ្នាកំថាហូបបែបហៃសូអីមានស្ព្រីអីយកមកដួសមកចាប់អីអូអត់ពេញមាត់អត់ឆ្ងាញ់ទេសម្រាប់ខ្ញុំនេះដាក់ដៃខ្ចប់យកអញ្ចឹងម៉ែកូនបឺតដាក់ដៃលេងនឹងដៃពួយយកអញ្ចឹងនិយាយថាបាយអស់2ចាន